សូមស្វាគមន៍និងសូមជម្រាបសួរដល់បងប្អូនសាជាថ្មីម្ដងទៀតផងដែរដែលចូលមកទស្សនាវីដេអូនៅក្នុង Channel YouTube ខ្ញុំបាទ Vichearin ទាំងអស់គ្នាជាទីមេត្រីថ្ងៃនេះដែរខ្ញុំមានវីដេអូមួយទៀតហើយដើម្បីចែករំលែកឲ្យបងប្អូនយើងបានទស្សនាពីទេសភាពនៅប្រទេសកម្ពុជាយើងនាពេលបច្ចុប្បន្នទីតាំងដែលខ្ញុំកំពុងតែបង្ហាញចែកជូនបងប្អូនទាំងអស់គ្នាទស្សនានេះស្ថិតនៅក្នុងឃុំលវាស្រុកបវលខេត្តបាត់ដំបងហើយវត្តអារាមដែលខ្ញុំបានបង្ហាញមុននោះគឺវត្តតកោបងប្អូនវត្តតកោចិត្តវត្តលវាហ្នឹងហើយខ្ញុំជាដ្រូនចាប់ដាក់យកទស្សនវិជ្ជាទីតាំងនឹងចែកជូនបងប្អូនទាំងអស់គ្នាទស្សនាបាទតែមុននឹងទស្សនានៅខាងផ្សារលវាផ្សារអីហ្នឹងបងប្អូនទស្សនានៅខាងមកជួបាទទៅខាងភូមិដូនអោកបាទខ្ញុំជាដ្រូនចេញពីទីតាំងនេះឆ្ពោះទៅខាងភូមិដូនអោកឃុំលវាស្រុកបវលខេត្តបាត់ដំបងចែកជូនបងប្អូនទាំងអស់គ្នាបានឃើញអំពីទស្សនវិជ្ជានៅតំបន់នោះបន្ទាប់មកខ្ញុំជាដ្រូនបកមកចាប់ដាក់យកទស្សនវិជ្ជានៅជុំវិញទីតាំងនេះចែកជូនបងប្អូនទាំងអស់គ្នាទស្សនាជាបន្តទៀតផងដែរហើយបងប្អូនដែលចូលទស្សនាវីដេអូនេះហើយកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗក៏ដូចជាការផ្ដល់កម្លាំងចិត្តដល់ខ្ញុំបាទដើម្បីផលិតវីដេអូថ្មីៗចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជាបន្តទៀតផងដែរបាទឥឡូវយើងទស្សនាទស្សនវិជ្ជាដែលខ្ញុំបានបង្ហាញតែមានរូបភាពជាហូហែដូចតទៅបាទសូមអភ័យទៅដល់បងប្អូនទុកជាមុនផងដែរចំពោះការអធិប្បាយរបស់ខ្ញុំបើមានការខ្វះខាតឬលើសលួសនៅពាក្យសម្ដីណាមួយក៏សូមអភ័យទៅដល់បងប្អូនពីចម្ងាយផងដែរបាទឥឡូវនេះខ្ញុំជាដ្រូននេះឆ្ពោះទៅខាងភូមិដូនអោកតែម្ដងដើម្បីចាប់ដាក់យកទស្សនវិជ្ជាពីចំណុចនេះបាទរហូតដល់ភូមិដូនអោកចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីទស្សនវិជ្ជានាពេលបច្ចុប្បន្នហើយខ្ញុំជាដ្រូនបកមកវិញគឺខ្ញុំចាប់ដាក់យកទស្សនវិជ្ជាផ្ទះបងប្អូនប្រជាពលរដ្ឋដែលខ្ញុំថតនេះគឺអត់ឃើញទាំងអស់ទេអញ្ចឹងខ្ញុំជាដ្រូនមកវល់ដ្រូនចាប់ដាក់យកទស្សនវិជ្ជាបាទទាំងអស់នឹងចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាអំពីទស្សនវិជ្ជានៅទីតាំងនេះបានស្ថិតនៅក្នុងឃុំលវាស្រុកបវលខេត្តបាត់ដំបងបាទព្រោះនេះគឺយើងធ្វើដំណើរឆ្ពោះទៅខាងបាទសឿបងប្អូនបាទយើងធ្វើដំណើរទៅត្រង់ទៅខាងសឿនិយាយទៅទិសខាងជើងបាទយើងធ្វើជាដ្រូននេះឆ្ពោះទៅទិសខាងជើងបាទទីនេះខ្ញុំជាដ្រូនបកមកវិញចាប់ដាក់យកទស្សនវិជ្ជានៅខាងឃុំលវាខាងផ្សារលវាវត្តលវាឬក៏វត្តតកោជាបន្តទៀតបង្ហាញចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីទស្សនវិជ្ជានាពេលបច្ចុប្បន្ននៅចុងឆ្នាំ2022យ៉ាងនេះបាទឥឡូវនេះខ្ញុំជាដ្រូនមកដល់សាលាបឋមសិក្សាបាទដូនអោកដែលស្ថិតនៅក្នុងបាទភូមិដូនអោកឃុំលវាស្រុកបវលខេត្តបាត់ដំបងបាទឥឡូវខ្ញុំនឹងជាដ្រូនដល់ត្រឹមនេះបងប្អូនដោយសារដ្រូនចេញទៅរឿងឆ្ងាយបងប្អូនជើងរៀងបាំងដើមឈើបាំងអីផងរឿងបាទពិបាកក្នុងកម្មជាដាច់សេវាបងប្អូនឥឡូវខ្ញុំឡើងដ្រូនខ្ពស់សិនខ្ញុំនឹងផ្ដាច់យកទស្សនវិជ្ជាបាទជាបន្តទៀតចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាបាទអំពីទស្សនវិជ្ជានៅទីតាំងនេះបកមកខាងភូមិបាទលវាឃុំលវាស្រុកបវលខេត្តបាត់ដំបងនៅខាងលវាចាស់ឬទៅខាងតំបន់ផ្សេងនៅតំបន់នេះចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជាបន្តទៀតផងដែរ
แล้วខ្ញុំជាដ្រូនបកមកខាងលវីអ្វីចឹងបងប្អូននេះបាទទស្សនវិជ្ជានៅខាងភូមិលវីឃុំលវីស្រុកបវលខេត្តបាត់ដំបងបងប្អូននេះហើយវត្តកោនេះខ្ញុំហៅវត្តកោហើយចឹងជាដ្រូនចាប់ដាក់យកទស្សនវិជ្ជានៅខាងនោះវត្តលវីវត្តអីហ្នឹងចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីទស្សនវិជ្ជានៅទីតាំងនេះទាំងមូលតែម្ដងបងប្អូនបាទបងប្អូននៅខាងភូមិលវីចាស់បាទលោកខ្ញុំថយដ្រូនមកវិញចាប់ដាក់យកទស្សនវិជ្ជានៅទីតាំងឃុំលវីនេះទាំងមូលតែម្ដងចែកជូនបងប្អូនទាំងអស់គ្នាហើយខាងក្រោមគឺវត្តលវីបាទវត្តលវីនៅចំកន្លែងកាច់កែហ្នឹងបងប្អូនហើយវីដេអូនេះមានរយៈពេលរហូតដល់ទៅ15នាទីបងប្អូនបាននៅច្រើនទេណាលោកខ្ញុំបង្ហាញទស្សនវិជ្ជានៅទីតាំងនេះជាបន្តទៀតចែកជូនបងប្អូនទាំងអស់គ្នាបានឃើញអំពីទស្សនវិជ្ជានៅខាងបាទឃុំលវីស្រុកបវលខេត្តបាត់ដំបងនេះថាតើស្ថានភាពបច្ចុប្បន្នហ្នឹងតើបាទមានភាពខុសប្លែកពីមុនដល់កម្រិតណាបាទហើយនោះគឺផ្លូវទៅខាងភូមិតកោពេនបាទខាងកាច់ទៅខាងលវីចាស់ទៅខាងវត្តនេះបងប្អូនវត្តដំបូកក្នុងក៏ទៅតាមនឹងបងប្អូនទៅត្រង់ទៅដល់សាលាលវីចាស់ហ្នឹងបាត់ទៅលេចត្រង់បងប្អូនគឺដល់វត្តដំបូកក្នុងតែម្ដងបាទលោកខ្ញុំថយដ្រូនមកក្រោយបងប្អូនចាប់ដល់ទស្សនវិជ្ជានៅទីតាំងឃុំលវីនេះទាំងមូលដែរបងប្អូននេះគេមានមនុស្សបងប្អូនប្រជាជនយើងរស់នៅច្រើនមែនទេបាទគឺផ្ទះជាប់គ្នារដែកតែម្ដងបាទ
ปนเคยข้างคราวไม่บักคือซาละวิอย่างปนได้เมียนกระจอกตัวจนไรนั่นคือครับซาคุยเล่นละวิอย่างปนแต่ซาที่นั่งเจ้าไปจังอัดเซาเมียนมองปนยังกดมอลล์ที่ตั้งเต้เมียนตะไคร้กับซานเป็นเงยโฮบบาวประหัดบอกละห้องไอเป็นเงยใจจังมองปนคือกระไรโฮบไปเซนจิตเบียกับซานไปอย่างปนบาทแล้วเราในวิดีโอช่องบานดับบูนตีให้บางปอนจังวิดีโอชมก็จัดออลตีมันจับพองได้บางกระสมแถลงมาคนดอลบางปอนต่างออกนี้พองได้บานโจรูมตัวสนาวิดีโอยังชมตั้งปีดามโรดตีมันจับให้กระสมจุดโบดอลบางปอนต่างออกนี้ทรงเป็นสักเพียบล้อตอนนาบางนาจูบแต่สกสวัสดิเพียบตามเพลอโรคซีตัวตีนเม็ดบ้านมีนสุเพมันโกลนังกระไดสกนงครูซาเชียนิรันต่อเติมพองได้ให้กำเพลย์รงจำตามด้านตัวสนาวิดีโอทำไมเชียมันต่อตีนพองได้กำลังทอดตัวเพียบเซนในปฏิกรรมที่ยังเชียมันต่อตีนใจจูนบางปอนต่างออกในบ้านตัวสนาเชียเรียงรอดไทยพองได้สมิตาช่วยช่วย subscribe นังรูปกันดังเนี่ยมวยพ้องนำไปตัวบ้านวิดีโอทำไมก็โดยเฉพาะดอกกำลังจับดอกจับบ้านนำไปผลิตวิดีโอทำไมใจจูนบางปอนต่างออกในบ้านตัวสนาเชียมันต่อตีนพองได้ให้ชนะยูทูบชาวบ้านก็คือชนะทำไมแต่ดองบางปอนมาจึงตอนมีเนี่ย subscribe จานประมาณเท่เรื่องบางปอนในโจตัวสนาคราวๆนี่ก็เพื่อช่วย subscribe เนี่ยมวยพ้องบ้านเป็นนิกชาวบ้านวิจารณ์มากก็สมคนมาซูมจุมริบเรีย